នាយកដ្ឋានសុវត្ថិភាពចរាចរណ៍ផ្លូវគោកសូមជ្រាបជាព័ត៌មានអ្នកបើកបរនិងអ្នករួមដំណើរព្រមទាំងកុមារដែលមានអាយុចាប់ពី3ឆ្នាំឡើងទៅមិនពាក់មួកសុវត្ថិភាពឬពាក់មួកសុវត្ថិភាពមិនត្រឹមត្រូវតាមស្តង់ដារជាតិឬពាក់មួកសុវត្ថិភាពដោយមិនដាក់កំណឹះខ្សែសុវត្ថិភាពត្រូវពិន័យជាប្រាក់60,000រៀលកត់តាមចំនួនជនប្រព្រឹត្តល្មើសយោងអនុក្រឹត្យលេខ39មាត្រា6ថ្មីការពារជីវិតអ្នកពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវគ្រប់ពេលធ្វើដំណើរទូជិតឬឆ្ងាយ។